ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងកិច្ចឆាំងមច្ចានជីវតាំងការរស់នៅរបស់សត្វលោកហ្នឹងគឺថារស់នៅបានដោយក្រញាតិញោមមិនបានដោយស្រួលទេណាហ្នឹងហើយការរស់នៅរបស់យើងគ្រប់គ្នានេះណាត្រូវការចិញ្ចឹមដោយបាយទឹកនំចំណីត្រូវការមានសុខភាពល្អណាញាតិញោមប្រឹងត្រដររាល់ថ្ងៃនេះដើម្បីអីញាតិញោមដើម្បីឲ្យយើងមានជីវិតរស់នៅនឹងហើយឥឡូវរស់ទៅឬស្លាប់ញោមយើងរាល់ថ្ងៃនេះរស់ក៏ស្លាប់នៅរស់ណានៅរស់នៅរស់ស្រឡាំងហើយអ្នកដែលស្លាប់ទៅក៏ស្លាប់បដាទៅអញ្ចឹងគឺថាយើងក៏បីមានសេចក្តីត្រេកអរយើងទទួលបានលៀបសំណាងក្រៃលែងណាញោមលៀបសំណាងគឺយើងនៅមានអាយុនៅមានជីវិតហ្នឹងគឺជាលៀបជាសំណាងក្រៃលែងហើយបើយើងស្លាប់បាត់ទៅហើយបានមកធ្វើបុណ្យបានមកស្ដាប់ធម៌បានមកចូលរួមបុណ្យចម្រើនជនមានអាយុញោមមួនអីអញ្ចឹងទេឬយ៉ាងម៉េចដែរញោមអត់ទេអញ្ចឹងបានថាពេលខ្លះយើងអត់បានត្រេកអរនឹងអ្វីដែលយើងមានរាល់ថ្ងៃទេណាហ្នឹងហើយវល់តែធៀបជាមួយនឹងអ្នកដតីអីចឹងគេមានបានជាងគេស្អាតជាងគេក្រាន់បើជាងអីចឹងទៅក៏មិនសូវបាននៅសេចក្តីសុខសម្រាប់ជីវិតខ្លួនឯងហ្នឹងណាដោយហោចទៅយើងត្រឹមតែមានជីវិតការរស់នៅប៉ុណ្ណឹងញាតិញោមក៏បីសប្បាយចិត្តក៏បីត្រេកអរក៏បីរីករាយក្រៃលែងណាញោមព្រោះអ្នកខ្លះគ្នាមានពេលអីបានមកស្ដាប់ធម៌ណាបានមកចូលរួមបុណ្យជួបជុំក្រុមគ្រួសារកំពុងសម្រាកនៅមន្ទីរពេទ្យអីណោះញោមណាអ្នកខ្លះឈឺទៅហេបទៅហប់អីនឹងទៅដាប់ទៅដួសនៅមន្ទីរពេទ្យនៅអីញាតិញោមមើលឲ្យអ្នកខ្លះទៅគឺថាតស៊ូនឹងជំងឺដង្កាត់នានាទោះជាត្រូវលក់ស្រែលក់ចំការមានទ្រព្យធនធានអីយ៉ាងណាគឺថាចំណាយចាយវាយទៅដើម្បីធ្វើយ៉ាងណាឲ្យខ្លួនឯងមានជីវិតរស់នៅហ្នឹងណាញោមហើយញាតិញោមពេលឈឺពេលកាត់ហើយត្រូវចំណាយថវិកាទេណាចំណាយថវិកាដើម្បីព្យាបាលហ្នឹងព្យាបាលដើម្បីអីញាតិញោមដើម្បីឲ្យជីវិតរស់នៅហ្នឹងណាញោមដើម្បីឲ្យយើងមានជីវិតហ្នឹងអញ្ចឹងបើយើងទាំងអស់គ្នាឥឡូវនេះកំពុងតែមានជីវិតរស់នៅហើយយើងធ្វើម៉េចទៅទៀតដល់ញោមរបស់ដែលមានតម្លៃក្នុងដៃហើយណារបស់ដែលមានតម្លៃក្នុងដៃហើយយើងគួរធ្វើម៉េចញាតិញោមយើងគួរត្រូវតែចាត់ចែងឲ្យល្អឬក៏យ៉ាងម៉េចទៅដែរដូចញាតិញោមមានភាជនៈមាសអីអញ្ចឹងយើងយកភាជនៈនឹងទៅដាក់របស់ដែលមិនស្អាតរបស់លម្អអីសមរម្យហ៎ញោមអត់សមរម្យទេណាយ៉ាងណាមិញជីវិតរបស់យើងនឹងគឺដូចជាភាជនៈមាសជារបស់ដ៏ល្អប្រពៃក្រៃលែងណាញោមហើយយើងយកជីវិតរបស់យើងទៅប្រព្រឹត្តអំពើអកុសលសៅមងជាបុគ្គលដែលអត់មានសិលមានទានមានភាវនាណាមិនបានធ្វើល្អទេគ្មានគុណធម៌ទេវាសមរម្យហ៎ញោមវាអត់សមរម្យតលតែសោះណាវាអត់សមទៅនឹងតម្លៃនៃជីវិតការរស់នៅរបស់យើងអញ្ចឹងបានយើងដែលមានជីវិតនេះញាតិញោមក៏បីធ្វើសេចក្តីល្អឲ្យបានច្រើនជាទីពឹងក្នុងជីវិតរបស់យើងណាឲ្យបានស័ក្តិសមដោយកូនប្រុសស្រីអីនេះល្អប្រពៃណាជាកូនកតញ្ញូណាជាកូនដែលដឹងគុណលោកឪពុកអ្នកម្ដាយជាដូនខ្ញុំមួននេះសប្បាយចិត្តទេថ្ងៃណាញោមសប្បាយណាសប្បាយចិត្តហើយកូនចៅអីជួបជុំគ្នាអស់ហើយនៅអស់ហើយមកអស់ហើយណាហ្នឹងគឺថាគាត់សប្បាយចិត្តគាត់ត្រេកអរគាត់រីករាយហើយគាត់នៅកំពុងម្ដាយសប្បាយចិត្តប៉ុណ្ណឹងកូនប្រុសស្រីឈ្មោះថាបានបំពេញបុណ្យក្រៃលែងណាញោមណាធ្វើឲ្យឪពុកម្ដាយខ្លួនឯងសប្បាយចិត្តហើយដល់ពេលគាត់សប្បាយចិត្តហ្នឹងគាត់អាយុវែងឬក៏អាយុខ្លីញោមដែលសប្បាយចិត្តអាយុវែងហើយណាញោមហើយបើថ្ងៃណាមានតែសេចក្តីទុក្ខលំបាកក្រៀមក្រំអអន់សពន់ចិត្តលំបាកណាផ្លូវចិត្តអីហ្នឹងគឺអាយុមិនវែងទេណាកូនប្រុសស្រីពេលខ្លះទៅគឺថាអត់បានដឹងគុណអីទេគឺថាមានតែធ្វើសេចក្តីទុក្ខលំបាកដល់ឪពុកណាលោកអ្នកដែលមានគុណអីហ្នឹងមានច្រើនញាតិញោមសម័យបច្ចុប្បន្នហ្នឹងគឺថាកូនប្រុសស្រីដែលមានធម៌មានអី
ហ្នឹងមិនសូវសម្បូរប្រមាណទេណាញាតិញោមដោយច្រើនគឺជាកូនដែលរមិលគុណណាកូនដែលមិនសូវបានយល់អំពីតម្លៃនៃគុណធម៌ជាពិសេសគឺលើឪពុកអ្នកម្ដាយរបស់យើងអីហ្នឹងគឺអត់សូវមានប្រមាណទេណាញាតិញោមណាហើយញាតិញោមកាលពីមិនទាន់មានកូនអីសង្ឃឹមកូនមិនចឹងណាពេលមានកូនអីទៅពេលខ្លះទៅក៏កូនធ្វើបាបចិត្តអីហ្នឹងហើយពេលខ្លះទៅក៏កូននឹងបានទៅបំផ្លាញគ្រួសារអីក៏មានណាញាតិញោមកូនខ្លះគឺថាសម្លឹងរំពៃតែទ្រព្យសម្បត្តិលើឪពុកអ្នកម្ដាយរបស់ខ្លួនឯងទៅទេហ្នឹងហើយពេលខ្លះមានគេអកអីច្រើនញាតិញោមផ្ដែផ្ដាំកុំចេះតែចែកកូនប្រុសស្រីឲ្យអស់ពេកណាញោមណាជួនកាលចែកអីគេអស់ទៅខ្លួនឯងអត់មានណាហ្នឹងហើយចែកកូនអស់ទៅដល់ពេលកូនបានគេអកដីស្រែអីទៅលក់អស់បាត់ដល់ពេលលក់អស់បាត់ទៅណាអ្នកខ្លះរហូតទៅដល់យកឪពុកម្ដាយទៅនៅវត្តណាញោមណាយកឪពុកម្ដាយទៅនៅវត្តអីចឹងអ្នកខ្លះទៅក៏ដើម្បីថាឲ្យលោកឪពុកអ្នកម្ដាយបានសិក្សាណាបានរៀនសូត្របានធ្វើល្អណាបម្រើព្រះសង្ឃក្នុងវត្តក្នុងអារាមអីប៉ុន្តែអ្នកខ្លះអត់ទេណាអ្នកខ្លះគឺថាជីវិតលំបាកលំបិនគឺថាអត់បាននៅទីពឹងកូនប្រុសស្រីជួយចិញ្ចឹមបីបាច់ថែរក្សាអីទៅទេគឺមានតែវត្តនឹងហើយហ្នឹងអញ្ចឹងវាមានសពបែបប្រការអីទាំងអស់អញ្ចឹងញាតិញោមទាំងឡាយដែលមានកូនប្រុសស្រីណាដែលយល់ដឹងអំពីគុណូបការៈនៃអ្នកដ៏មានគុណហ្នឹងគឺថាក៏បីសប្បាយចិត្តថាខ្លួនឯងនឹងបានធ្វើបុណ្យមកច្រើនណាញោមណាដែលកូនគេដឹងគុណអីដែលញោមមួនអីហ្នឹងគឺថាបុណ្យញោមច្រើនហើយណាញោមបុណ្យញោមច្រើនណាស់ដែលកូនមានស្មារតីដឹងគុណណាធ្វើតបគុណចម្រើនបច្ចុប្បន្នឲ្យហ្នឹងហើយធ្វើប្រាងហើយប្រាងហ្នឹងសម្រាប់ដាក់នរណាទៅញោមណាសម្រាប់ប្រសង់ឯងមានម៉ងមួយចំហៀងហ្នឹងហើយប្រសង់មួយចំហៀងហ្នឹងហើយហើយណាប្រសង់ហ្នឹងក៏មុននឹងក្រោយប្រហែលជាត្រូវនៅជាមួយនឹងម៉ងហ្នឹងហើយហ្នឹងហើយដោយអាត្មាក៏ដូចគ្នាដែរញោមនៅវត្តកំផែងអាត្មាគង់រាល់ថ្ងៃហ្នឹងគឺនៅជាមួយម៉ងហ្នឹងឯងនៅជាមួយម៉ងណាល្អដែរតើញោមមានម៉ងអីសំខាន់ចិត្តញោមត្រេកអររីករាយចឹងទៅថាកូនគេដឹងគុណណាញោមគេគិតគូរគេខ្វល់ខ្វាយហើយប្រាំងហ្នឹងធ្វើខ្លួនឯងឬកូនអីជួយចាត់ចែងអីទៅដែរណាកូនផកណាកូនចៅអីទាំងអស់ហ្នឹងល្អហើយណាញោមសប្បាយចិត្តអីអញ្ចឹងទៅគេទុកដាក់អីយ៉ាងណាយ៉ាងណីហ្នឹងក៏មិនអីទេញោមណាព្រោះញាតិញោមពេលខ្លះភ័យទៅដែរនឹកឃើញថាត្រូវអ្នកខ្លះដល់ភ័យខ្លាចគេដុតខ្លាចវាឈឺទៅទៀតខ្លាចតាមពេទ្យទៅរូបរាងកាយរបស់យើងអស់គ្នាណាញាតិញោមពេលដែលអស់ខ្យល់អាសសៈបាសសៈអីទៅនឹងលេងដឹងអីទៀតហើយដូចជាអង្កត់អស់ទៅទេណាហ្នឹងហើយអញ្ចឹងមិនបាច់គិតអីទៅមុខទេញោមយាយណាគេបូជាក្តីគេដាក់ក្នុងម៉ងអីក្តីយ៉ាងណាមិនបាច់ខ្វល់ទេហ្នឹងហើយខ្វល់គឺថាយើងធ្វើបុណ្យឲ្យបានច្រើនណាញោមបានជាទីពឹងក្នុងជីវិតរបស់យើងហ្នឹង